បិតាបុព្វការីរំទាំងគុណអិសូព្រះនរេគុណប្រទីព្រះគង្គីព្រះអតិពធនីក៏ដូចគ្នាជីវធកតចិត្តលបាច់លបីមុននឹងខ្ញុំនិទានមានយកតែរឿងមកប្រដីយើងខ្ញុំជំរាបជប័យនិតគុណណៃបុព្វការីដើម្បីឲ្យមានជ័យចេះដាល ឥឡូវបងប្អូនអើយទាំងឡាយទាំងចិត្តទាំងឆ្ងាយសាច់រឿងនេះទីនខ្ញុំចង់យកពតដំណៀតមើលរាវបរាណស្អែកទៅតាមពុទ្ធសាសនាព្រោះចែកជ័យជូនដោយពាក្យប្រឌិតឆ្នៃបណ្ណាល័យកយំនរាណៃទៅបៃសុំមិនទន់ស្រសាយកសាច់រឿងមកនិទានថាជាការស្ដាប់ពីនិតទៅចាញ់បណ្ណាល័យកយំនរាពិចារណាគិតឃើញដល់បវរបញ្ជាពលរដ្ឋលោកគិតមិនតសម្បត្តិវប្បធម៌ខ្មែរមានតម្លៃដូច្នេះសយន្តរាគឺថតទុកបណ្ណាល័យសពស្័យចែកជូនបងប្អូនប្រុសស្រីដាក់យកអត្តន័យជាបីខ្ញុំសុំចាក់ចែងនេះទៀតយកមកអត្តន័យគ្រប់នគរកាយជាសាច់ញីធោះផុតណែអើយបបបងប្អូនពិនិត្យគ្រឿងជីវិតលោកលោកីជីវិតពិភពលោកអើយចឹងរឹកនឹងខ្ញុំមិនធោះភូតអ្វីរឿងនេះជាសាច់ញីធោះបល័យប៉ុន្តែខ្ញុំមិនគៀយសេចក្តីឲ្យជន់ទំប្រុសស្រីលោកស្ដាប់បានណាជាតិរុទ្ធសក់ខ្ញុំបំអត់រៀបរាប់ចែកជូនដល់ពួកគាត់ទៅដល់បងប្អូនញាតិសន្តានណាដែលលៃលោកស្ដាប់ហើយឆ្ងល់រឿងត្រៃលយនឹងសាច់រឿងបុរាណចំណងជើងទៅនគរកាយខ្ញុំដកត្រង់បានចាក់លិទៀនដូចតទៅខ្ញុំនឹងអើលដំណើរកាលអំពីប្របាក់ចំសាក់ណែអើយ
មានប្រសាទស្អាតពុះគូសន្ធិលមានពលៀបពលំមាននំសង្ឡាយនៅកលខ្វាយនៅកលវៅពេលឡើងអង្គប្រចំក្លៅនាមប្របាទចិត្តប្រាធិរាជញាមានពួកអាមាតឯកអុកមុខមន្ត្រីមានទាំងកងសីទាំងបរិបបាននិយាយពីកងទ័ពអីក៏អង្គនៅក្នុងប្រាងប្រាសាទហើយកាន់ចាក់វិមានជាពិសាទនោះសែនស្អាតសំរុំណាស់តាមក្បួនខ្នាតមានមុខអាមាតពួកមន្ត្រីជំនុំជំនិតរត់នរិច្ចាគឺតាមនៅក្នុងកោសែនសបៃណាស់មនុស្សមនាមីទេតាព្រះអង្គមានអច្ឆមហេសីបបពាក្យតាមមិនសមមានសិរិយារាជាគ្រប់គ្រងព្រះបរិយនៅនគរកាយាយដែនដីមហេសីឈ្មោះរាគីទេវីមានមៃនុកមានឈាមមានសាច់ល្អផ្ដាច់ព្រៀបបំបានអេងដីស្រួយខ្យល់ពីបបបាញ់ចានខ្លួនដូចកូនឡានក៏អូបពេញទីចង់កាញ់ដាញ់មុខឡើងរានាមរាគីទេវីនៅក្នុងប្រសាទប្រាងមនីមន្ទីរបាញ់ចាំងវិមានរូបីរុកឈ្មោះពេញឃើញទុកមនិញកលាញ់ទាំងអស់គ្នាចិត្តតាអង្គព្រះរាជជារួចនៅក្នុងកោជាប្រធានបានទុកសបាយហើយទុកសោរួចជាមួយពួកពលទាហានមកអាមាតមិនអត់ព្រេនលំសូមនិទានចាប់ចែងដីព្រះនាងអគ្គីទេវីនារីដែលជាម្ដាយក្មេងផ្ដាច់ញ៉េអព្រះសុខនិសាមៀតឈាមសាច់បានសេចក្តីទៅកូនប្រសានិស្សិតតែឲ្យស្រឡាញ់តែប្របាទចិត្តត្រាចំណែកលោកអុកញ៉ាលោកព្រះជាពុទ្ធក្មៃក្មេងព្រះបាទចិត្តត្រាដោយសមាក្នុងនគរកាយដឹងសុខសប្បាយគួរឲ្យត្រអើលព្រេងនៅក្នុងដែនដីបុរីនគរពុះពុះពេងបន្លៃស្បាភ្នំភូមិលើមេឃបន្តែនគរឲ្យកាយនុកប្រអើលព្រេងលើដីក្រោមមេឃទុកអស្ចារ្យនគរកាយដោដំរឹងមាំខ្លាំងខ្លោងណែបីឯព្រំអើងកំរះរងខូនខាក់រំបាមនុស្ស
សบายហើយគ្រប់គូមានទាំងស្រូមានសារវ៉ាន់រួយយវ៉ាន់យ៉ាងសំខាន់មានរហូតដល់វងភ្លេងតារត់ប្រាំងឡើងស្បែកផ្លែដំត្រីអាយ៉ៃយបៃនឹងរំបាននៅក្នុងនគរសែម៉ាគឺថាអត់មានសុខភ័យអើយកសុបាយក្នុងនគរពុទ្ធោចិត្តប្រាអើទៅរាជអើយលុះបីយប់ថ្ងៃព្រឹកល្ងាចសង់សបាយដល់ប្រពៃរឹងណាស់ចំឆ្លេះទុកមកកាន់សិនរៀបសង្កិននិទានស្ដីចាប់ពីស្ដាច់ស្ដែងក្រុងអសុរីមានមាតីនៃស្ដាច់យក្សាយក្សនោះបីខ្លួនអើប្រគំព្រៀបនឹងភ្នំមិនបានទេអង្គមុខធំមិនលើសគេមានរឹកអំណាចលើពិភពដែនសមាដាច់ដែកយក្សលោកនៅលោកអ្នកដាប់បើរឿងសម្លាប់វិញអត់មេតាលោកសោះដាក់លោកគួនធ្វើយំសោកាតែជាខ្លាំងខ្លាស្ដាច់នោះគិតថាសលេងពីរស់ណាដាច់ក្រុងយក្សអាសរីមានន័យឈ្មោះមានប្រកបថាមច្ចរាជក្រុងអសុរាឲ្យនគរយ៉ាងធំប្រមូលមកក្រោមទៅអោចៃប្រមូលមកលើធំអីពេកទៅនឹងជើងមេឃឲ្យយើងឃើញហើយចង់យំបើវាអត់ចុករងទៅលំទៀងខាងក្រុមទម្លាក់មកដៃអើនិយាយពីខ្លួនក៏អើក៏អួនធំខ្លាំងណាស់បើយ៉ាក់ស្មើអាកាសនេះដាស់រហូតខាងត្រូវត្រឹងបើយើងកំឡុងមើលថ្មីថ្មីយើងមកខាងខ្លួននៅភ្នំកលាយើងមកខាងហួសអោចៃរំតែចាំរកគូដៃវត្តរៀងស្លែងក៏បីនេះយើងពុកវត្តវត្តយក្សាស្ដាច់ស្ដែងមហាយក្សក្រុមក៏ក្រាក់ជាមេសង្គ្រាមមកចុះរាជយក្សក៏ដឹងព្រលែនក៏មានតែអញទេអត់ស្គាល់ចាញ់នៅក្នុងលោកាបំមើលមើលតើឲ្យអត់ចុះអញនៅក្នុងស្រុកដែនសមាឲ្យពិភពបាយលោកាអញទ្រោះត្រាគ្មានសល់អ្វីអ្នកណាក៏ដោយចុះនៅតែចំណុះនៅតែនិយមអេអញទាំងត្រៀមបានខាងនៅអូបានកណ្ដាលអ្នកក្រុមទេវតាទេវបុត្រអញសម្លុតលេងឲ្យរងៃទេវតានៅខាងណាយដោះគាត់
ឲ្យទៅណាធ្វើឲ្យទោះចិត្តអយ្យទាញទម្លាក់មកដីយកអញជាមជ្ឈមរាជយៈអញដៅក្រាក់នៅក្នុងបុរីតើនគរមាននគរអីដសីលីកាន់ប្រហែលអញដែរនគរណាជាទីឆ្ងាយអញក្នុងកាយមិនទាន់ដឹងសោះបកែកំហៅបកែកំហោះលោតផ្លោះក្រុងអាសុរាយ៉ាងមានសក្កុំគុំហើយមកជំនុំការរៀបអាមាតាយសិនណាគឺថាដៃស្ដាំក្រុងអាសុរីមកចូលរៀបកំពង់យ៉ាងព្រមក្រាក់ហៅសិនណាបួនអេមកចូលរៀបយ៉ាងលឹងជួនជួនក៏ហៅអ្នកបួនឲ្យចូលមកវាយព្រលឲ្យចាក់ក្រៃពេលនឹងយ៉ាងស្បែកតែងក្នុងកន្លែងមានជាលកយគេមិននឹងណោះអីដល់មេចាយលើដីពិភពលោកីគេអាចនៅបានគ្មានច្រឡោះឡើយវិញទៅណាស្រុកណាភូមិណាអត់មេឃណាហ៊ានប្រកែកពេលនឹងមកចុះរៀបហើយមេកបធំអស្ចារ្យទៅពូតអ្នកមកប្រជុំគ្នាស្ដេចរាជជាក្រុងអាសរាមើលណាឯងចង់ពូនអត្មាយើងស្ដេចស្ដែងយក្សាគឺថាចង់ដឹងនគរបតីលោកមាននគរណាគេក្រំបើទេប្រហែលអញតាណាក៏ដោយចុះដូចអញហើយខ្លាចណាចដូចចាស់បាញ់អត់មានស្គាល់ចាញ់នេះក្នុងលោកីអញជាស្ដេចមកចុះរាជភូមិចាក់ប៉ុនភ្នំធំជាងផែនដីតើមាននគរណាដីលីប្រហែលប្រហាក់អញដែរមើលនរណាដឹងរឿងនៃនឹងមេតបទំពួតដាច់មកចុះរាជក៏អឺតក៏អួនរាប់ក៏ចូលខ្លួនមកហូហែចាំពូនមកដល់ឲ្យបង្គំគល់ថាចំពលអង្គដាក់ចំផ្លែខ្ញុំបកូនណាបែកចិត្តបែកមាននៃមួយផ្លាត់ផ្លែមកនិយាយទូលហូហែគួរឲ្យចំផ្លែស្និទ្ធមិត្តីនាយជាតិនុចណាមេនជាការខាតសើបគាត់ឡើងធ្លាក់ចាក់ត្រង់ទំនើបអុយមៀតក៏ខ្វែងខ្ចីនាយទីទីគឺជាបងម៉ាក់ឯងនេះជាមន្ត្រីគួយជាតិលើកៅអីអេង220តាំងលើស្មើនាយជាទីគិត
ទៅសាក់ពីត្រដប់ព័ន្ធសាក់គ្រប់គ្រាន់មើលពីជ្រែកអើយវេលាផ្លែកប្រកាយដៃដៃគឺនៃមរណៈដៃ105ដើរជួមកស្វាយមង្គមថ្ងៃកូនភ្នំអង្គត្រាបាច់ចេញស្ដែកមិនចុះរៀងយកាតមានជាការប្រគួនកាយមើលនរណាដឹងជាគេរេប្រាប់យើងជាស្ដេចមានតែយើងម្នាក់អត់ទៅស្គាល់ចាញ់អ្វីយើងជាមិនចុះសង្គ្រាមក្នុងនាមជាស្ដេចយក្ខីមើលឯងដឹងថាលកអីចូលជួលអើសិក្ដីដើម្បីឲ្យអញស្ដេចយក្ខបានដឹងផងមិនចុះសង្គ្រាមមិនមែនក្លៀតជាតិទូលភ្លើងថាក្នុងឯនាមខ្ញុំជាសេនាបបតាយសត្រាជាតិយក្សាទាំងអោយមកមានលកមួយគេនៅឆ្ងាយឈ្មោះលកកាយជាសពអង្គឡរដាច់មិនចប់ខ្លួនព្រមដៃផងនិតិដល់ផងដៃឲ្យរត់មើលនៃការផ្លាយអាមានតែអញអត់ស្គាល់ចាញ់ឥឡូវមានគេអញសុខចិត្តទេអាយុកៃអញរាប់ម៉ឺនលានផ្លាយចូលគេអួតដោយស្គាល់ទៀលអុចសត្រូវមានឈ្មោះនៅកកាយបើចឹងអញឲ្យអ្នកទាំងឡាយពេញទៅហើយកំចាយគុកចិត្តរស់ជុកឆ្ងាយតោងណាឯងទៅពួតកាយប្រងអត្មាទៅចាប់ស្ដេចគេបានណាលួនប្រាយកមកយើងស្គាល់ជាណាទៅពួនជាកងពលសឹកទៅសាក់205នឹងនាយជារៀននាយជាធិកសក្តិគេច្រើនអស្ចារចាក់នេដៃទំហាយមាសលើស្មាទុខាអោពុកក៏ត្រង់មូលិទៅរូបមរៀងបានបហោសកិនជាអេគុនាមពុកពេញវត្តពុតសុងហំសំអស្ចារជាណាដៃដៃភ្នែកប្រាក់មីមរណៈសក405នៅចាំអើទទួលកិច្ចការកត់ត្រាមកចុះរៀបចាត់ទីណៃនាមឈ្មោះនាយទីព្រៀតចេញទៅលកកាយឯងដើរទួកូនលោកសង្ឃសុខសប្បាយជាតិខ្លាយពីក្មេងខ្ចីណាស់ណាឃើញហើយក៏ចូលចិត្តអាណិតស្រឡាញ់ភាពខ្មាំងចូលដល់បរិយមុនលបងចូលទៅដល់តែខ្លួនខ្ញុំនេះឥតអ្នកណាប៉ឹងអ្វីលីជាក្មេងកំព្រាអូនខ្លួនអើកំសត់ប្រាក់ប្រត់សូមលោកមេជាងធំ
ពីទុកចិត្តដែលមនោរម្យនៃប្របាទចិត្តតាអង្រីជាយិតទៅអើយប្អូនផ្អែថានេះជាងតង្ហាដឹងថាកុមារកំព្រាលោកលោកឪពុកចិញ្ចឹមទុកខ្ញុំជួតាមសភាខ្លួនខ្ញុំសូមទៅនេះការពារខែសាត្រូវជាបីតាមែនគ្នាឡើយពីចេះសំអូនចេះសំអែពីចេះធ្វើស្រែចេះជួរោះតាងារអីក៏មិនទំនេរសោះចេះទាំងអស់ក្នុងលោកីឲ្យតែលោកឪពុកតំណាណិតឲ្យបុត្រប្រានៅអាស្រ័យឯងនៃជាងធំគុំដៃកូនណាយនៅចុះមិនសោះអីប្រុសពិសីរូបសែនល្អរូបរាងនៅក្មេងមានសម្លេងគឺរស់ណែនាំក្រាំងក្អាំងលឹងក៏អូបសម្លេងគួរដូចតៅអៅរួយខ្ញោគួរអស្ចារមើលទៅជើងថ្មិញដូចគេក្រៃមើលទៅជើងសក់ដូចគេក្រោកអាចចៅមកកន្លែងណាអ៊ីកែពីគុំសំវងយកាចាក់ប្រាកឡុងគូឲ្យមិត្រីនាយជាតិដល់ពេញកំឡោះចូលចិត្តទាំងអស់នោះកុំងំងឃើញហើយច្រំច្រំបានប្រកាសគីរបស់អស់ហើយធ្វើមិនបានអ្នកមកផ្លែចូលចំណូលមកថ្មីដល់ហើយល្អកុំងំងប្រកាច់កធ្វើមិនបានធ្វើជាប្តីខ្លះតែក្តិចទៀងខ្លះក្តិចទៀងនេះជាតិដែលឲ្យគេក្តិចក្រៃលែងខ្លះប្រឡងផ្សេងប៉ះខ្លួនខ្លីកំងកំងនៅកកាយខ្លះឃើញហើយខ្លះក៏ហៅបងខ្លះអែលខ្លោខ្លះប្រឡងចង់ហៅប្តីជាជាតិតែសេនាអង្គជាតិដែលជាបីតាជាពុកខប្រុសប៉ុណ្ណីអនិច្ចោកូនទៅសម្រាប់វាយផ្ដាច់ផែនដីកូនសុំលាលោកពុកជាទីមេត្រីព្រោះអីស្ដាច់គឺអស្ចារ្យមេលោកពុកជាមេជាងធំខ្ញុំក៏សុំចង់ក៏ស្ដាច់លោកមេជាងតន្ហាសម្រាប់លោកនៃជាតិអើស្វាឡើងក៏ដល់ម្ចាស់ផែនដីចោមចាក់ក្រៃប្របាទចិត្តប្រាព្រោះនៅទៅដល់កាលណាអេបាច់ទួប្រវត្តិគូកត់ប្រាអ្នកមកពីណាក៏ស្រុកអ្វីមានជាតិផ្លិតផ្លាប់ចាប់ទៅទូលទៅតាមតំណែងអាកុំទៅទូលមកគុំមានឪពុកធោក្រំបើកុំអីទូលមកគុំនឹងខ្លាញ់បានលោកឲ្យពុក
ជួយទំនុកជួយប្រងផ្ដាំចង់មោះវិស័យឥឡូវលឹកនឹកបចំត្រៃដល់ថ្ងៃនឹងគុំកល់បកោណាជួយមួយគុំសុំនៅវល់ផងឆ្លងជាមួយក៏ប្រកាយអេងស្ដេចឃើញហើយដូចមានចិត្តប្រោសមេត្តាឲ្យជាតិនៅយ៉ាងចិត្តដល់យូរកំឡុងមើលឃើញជីវិតមើលឃើញរូបរឹកល្អអស្ចារ្យវែងពីអង្គភូនាតកលាញ់នៃជាតិមកជីវ៉ាពេលនឹងគួឲ្យអស្ចារ្យស្ដេចចិត្តប្រាទុកអត្មាទុកចិត្តលើនៃជាតិណាស់នៃជាតិធ្វើឲ្យស្ដេចទុកប្រទេសអត់មានភ័យក្នុងនគរកាយលៀងប្រឡំខ្ញុំកំដរទាំងឡាយពួកអកយាយចាស់ទុំមិននំសៀស័យនាំគ្នាអត់គ្នាស្រឡាញ់នៃជាតិតើគ្រប់ចិត្តឲ្យតាមអណិតអើបដៃអត់ទេមានដឹងអ្វីនៅក្នុងដែនដីនគរកាយបុរីសឹងសុខជាមានជាតិសម្រាប់តអង្គចំពោព្រះបាទចត្រាអូមហេសីជាយាស្រឡាញ់ត្រូវការឈ្មោះនាងរាគីទេវីនារីរៈដាច់នេះជាតិក៏តេជៈក្មេងកំឡោះតែអាវក៏កោះនេះខោក៏គីណាណាក៏ដោយចុះពីត្រូវការលោកអុកញ៉ាលោកព្រះស្រឡាញ់ឯជាជាតិពេញទីឲ្យនៅក្នុងរាជធាននេះអត់មានទីស្រឡាញ់អត់ឃ្លាតណាចិត្តប្រាសុខសบายក្នុងនគរកាយអត់បន្ទុកភ័យបងប្អូនទាំងប្រុសទាំងស្រីអើយខ្ញុំជម្រាបញោមញាតប៉ុន្តែលេខជាតិជាសេនារបស់មកចុះសង្គ្រាមយៈលេខគេ4អ្នកគេពិឃាតចំណែកកាយលេខជាតិផ្លៀតមានប្រើញាវជើងសាទៅដល់មេនជាឈ្មោះនីជាជំនឿតបដាក់220ខែ110បើចឹងពេលវេលានេះលោកយាយតាដល់ពេលខ្សែកំក្រោយសុំនឹងចប់ឥឡូវអស់ការរៀបបីរອບសុំជំរាបបងប្អូនយាទីស្នាគឺនៅកកាយខ្សែក្រោយសុំដាក់លបោយរៀបមកសាឥឡូវដល់ពេលវេលាខ្ញុំថាសុំផ្លែប៉ុណ្ណេះសិនណាThank you.
្ធំស្ដេចគឺអើយត្រូវជាក្មួយស្រីទាំងបីឡើងមកបង្គំកអើយព្រះអង្គបានដឹងរឿងស្គាល់ព្រោះមានជាតិនិងយោកាមិនមែនជាតែស្លាយយើងទេពួកគេមកចុកក្រុងអាធរាហេតុនេះសូមព្រះអង្គសត្វតាគឺថាគង់ជ្រាបសេចក្តីឥឡូវគឺពិជូតនាយជ្រាបវិញជាមកដល់ប្រសាទយ៉ាងយើងដំណាក់ធ្លាប់ទៅស្អាងស្អាតឥឡូវវាធ្វើជាបាក់មានដឹងអីបាក់ឆ្នាំឲ្យបកល្អធ្វើឲ្យតក់ឲ្យចោះគ្មានសល់អ្វីអើបបាក់ចិត្តប្រាថ្នាមានស្រីទៅបីហេតុអីក៏មកប្រាប់អញព្រោះនៅកកាយចុកសបាយមិនអីចឹងទេអញគង់ទៅសបាយគង់តែសងើសបាយម្លេះទេអត់មានបារម្ភព្រមានអនិច្ចាជាកំពូលមកទូលអញ្ចឹងដូចមិនចូលសមប្របាត់ចិត្តប្រាទុរិយដកដំអត់ព្រមជឿព្រះជីវិតអ្វីជីវិតនឹងប្រែថឹកក្មួយស្ដាច់ហើយសម្រេចអ្នកឧបត្ថម្ភផងជំនុំជំនិតបានដឹងមិនមើលមកដាច់ប្របាត់ចិត្តប្រាមិនជឿចិត្តស្រីដូចដែលត្រូវជាក្មួយឡាក់មកទូលអង្គជាកំពូលក្នុងបុរីឥឡូវខ្ញុំសុំវិទៀតនៃស្ដីអេរីលេរូបនៃយាយទីជ្រាបបានផ្ញើចាលិខិតចិត្តទៅដល់ដាច់មកចុកសង្គៀមទៀតពេលនឹងត្រង់ឲ្យជ្រាបឲ្យមួយជាទីមកឲ្យមូលគ្នាព្រោះនៃជាតិមានផែនការល្អឲ្យណាស់យើងគូវិញលុបទុកឲ្យផុយក្នុងភារីពេលនឹងសេនាបានផ្ញើចាដល់គ្នានឹងគ្នាជាទីកាលលែលែចឹងទីជារៀនចង់មកបោះទៅពួនលឿនស្លៅស្តាំងទៅប៉ែមេងបាច់យ៉ាក់នោះកិច្ចជ្រៀតជ្រែងតែបន្តមើលចប់ទីណាមកក្រឹកអើក្រាក់ដោយស្ដេចយ៉ាក់ត្រង់ជាថាឲ្យវិញលុបរៀបស្មាទុថាកុំឲ្យត្រាបណៃយាទីចូលមកអើប្រើកង់ជាប់រាប់មិនបានបាច់វល់កប៉ាល់បាច់វល់ឡានកង់ជាប់មិនដឹងបរាប់អេកាសញឹកជាងរៀមដៃឲ្យព្រមទៅមេក្របវេរោគទាំងឡាយចូលដល់នគរកាយគ្មានបណៃរុះរើយាយលុកអត់គ្មានអ្វីដើម្បីទុកទោសអាវ៉ាបាន
មានជីវិតទាំងបីគឺទុក្ខាមិចាំងអនត្តាស្មុគស្រួលអស់អង្ការចូលមកគុំកសត្វចាងថាព្រះអង្គមិនជឿពីមុនលោកសុយសុនទោះប្រមាណមិនតបជាទីចូលដល់ស្ថានអង្គប្រកាសចាំគិតយ៉ាងណាពេលនឹងស្ដាប់ឆ្លងឆាយក្នុងកោកាយមើលទៅល្អអត់ទៅសងគាត់ធំធំចូលមកខាប់ឆក់ស្មោះយាយលោកមាននេសាគាត់ទៅឡោមចោមជុំបរិយាយក្រុមយ៉ាងស្មើពេលនឹងប្របាត់ហើយចិត្តប្រាព្រះអង្គទ្រង់ខ្វាក់ក៏ឲ្យចិត្តាមិនដឹងមានច្រកណាចេញទៅបាត់ណាមុនឯងជីវិតទេស្មើនឹងគេនឹងមកត្រង់អើយឡើយពេលនេះដៃខ្ញុំសុទ្ធទៅពីលសាមងនេះហើយជីវិតក្នុងពិភពលោកីអង្គចក្រីរកយល់មិនបានឡើយពងតែសបាយសុខសំស្ងាត់លោរំខានដឹងជារកក្រក់តាមត្រង់ណាជាទីកមលគ្នាចាប់ដៃនឹងជារាជាថ្ងៃប្រាច់ការចាំបាច់រត់ញើស្រិតមួយទៀតចឹងជាឯកតាបានដល់នាងមរណៈដៃដៃនៅប្រាក់ដាក់550មើលទៅពង្រាមមាសៈលើស្មាព្រាបត្រាគួរឲ្យភ័យមានគាត់នឹងគុំខ្មៅកាន់ក៏ថៅកាន់លំពេងអើយដៃរាប់ពាន់កាន់ឲ្យជ្រែងសឹកទៅគ្រឿងអាវុធយុទ្ធប្រាមានមុខមុខ13ដៃ100ចូលចេញសពអាត្មាមានមរណៈអង្គណាគឺគ្មានមរណៈណាវាក៏បានគឺក្រំទៅឃើញបញ្សាមកមួយមកគួយលឿនរហ័សទៅតែឯងមិនទៀតមិនខ្វះអត់មានយកសំណុកសោកវណ្ណាចូលដល់នគរកាយព្រោះវិជាតនទីចំពោះដាច់មកចុះគៀបមានរកតែតាឲ្យគាត់លោតយកចិត្តត្រាគឺថាយកមកឲ្យសល់ដៃមកដល់មរណៈវិជាតជាតិគេចាំងពីគ្នាចាប់គាត់ស្អេលិតប្រាទិលិកគប់ញោមផុតគុញញីមរណៈមានជាវៈគប់ជាដៃមានអាវុធបីគ្រប់ណាស់គ្រប់សពងចូលមកគាត់ផងដល់ក្រុងក្រៃខាងមកចុះរឹកមកចាប់ចង់ដៃចង់យ៉ាងសឹងនាំទៅប្រឡៃអត់ដៃមានស្ដាយទៅនោះ
បាតចិត្តត្រាទៅរៀងល្ងាចត្រូវពួកសម្បូរគេបណ្ដាទៅអេអោលោកដៃសូមឲ្យខ្ញុំបាននៅដែលផ្ដាំសពតបពីណាខ្ញុំមិនដែលរកលឿនហេតុអីមកក៏គ្មានបណៃមេតាបបាក់ចិត្តប្រាយើងសោកបោកអាត្មាគឺថាពិបាកនឹងគប់គោបានវាយគេគប់គេមិនស្ដាប់ខ្លួនឆាប់ឆាប់យើងចាប់ចងតែរត់ទៅរួចចំណងដាច់គួតទៅនឹងគួតស្ងប់អស់ពីប្រាំនឹកអាមហេសីនឹកទឹកដីនឹកមានកោឋានតែនឹកយ៉ាងមិនទៅលប់វិញមិនបាត់ណាពេលពពយកាយទៅខ្លួនប្រាំមិនបានប្រពន័យឡើយតែគេចង់លបងគេវៃលីក៏ដល់មិនជក់សង្គ្រាមមិនជក់រឹតក្រំឬឃើញឃ្លៀមចំអកលក់លើឲ្យអស់ចាតែយើងមិនមែនយកមកជាខ្ញុំបំរើយើងប្រងតែសម្លុតឲ្យចាញ់ចាលគេតើឥឡូវយើងគ្មានទទួលខុសត្រូវចំពោះអ្នកឯណាបាត់តែឯងទៅតាមយថាកម្មក៏ឯងចុះប្រាជ្ញប្រុសអត់មានបញ្ញាប៉ុណ្ណឹងដែលធ្វើសត្វសាដាច់តែញាយអស្ចារគឺថាឲ្យមកចុកយើងមើលងាយបានឥឡូវយើងមិនមែនដឹងនគរណាទៅហ្នឹងយើងលែងទទួលខុសត្រូវបាត់ទឹកត្រាវែងផ្លូវក្លៀតទីរៀបទីទេវីរៀបទីម្ដាយពុកណេរៀបកោកាយថ្ងៃពេកទីវងវែងវងរត់រេជាលីពុកពីតឯងលើសោតមកខ្លែងចាក់បាក់សៃព្រៃសូមស្ងាត់ស្ងំកាត់ភ្នំកាត់ជ្រោះតាមជ្រៅអេនោះណាអើដាច់ទៅចុករិះតែនគោកគលនៅក្នុងមាលោកីកត្រាទួនសកាយរកកែអភ័ព្វមិនដឹងទិសសម្បងអ្វីដងព្រេងកដាលដងព្រេងគុំឃើញសមុទ្រអត់ប្រើដងកោះប្រើនៅឯអីគួរឲ្យប៉ុណ្ណីតែឯងឯកោវឹកកំពុងទៅអស់សង្ឃឹមអស់ទីពឹងលែពេលនឹងស្រាប់តែមានភពមួយអស្ចារ្យបានជួបនឹងលោកក្ហមអកញ្ញាសុភាជាមេនជាតិជើងទឹកបើគ្នាវឹកលួតអស្ចារ្យលោកសុភាធ្លាប់ជាសេនាគឺថាបានឃើញចាក់ដែងសុភាបានឃើញស្ដេចកូនគួតគួតបាច់ដងព្រៃភ្នំ
អរផែនអរទីមនោរម្យលោកអុកញ៉ាសុធីបានឃើញចាក់ដែរបើចឹងយើងគិតមានស្រកណាដើម្បីលោកព្រៀមវិជាការចឹងដល់ទីកន្លែងតសូលមេសុធីមកចុះទៅរៀនដាច់ទីតែងមានវិជ្រកមួយគាត់ទៅលោកសុធាឯងជូនយើងស្ដាច់តែរៀនអីស្អីបើយើងមិនពូកែរៀនសូត្រសង្ហូតមុខជាមិនចុកចាប់បានណាវាធ្វើបាបតប្រាណឲ្យយើងវេកភ្លេចស្មារតីបងណាយើងចង់ស្បបីវិញយកច្រកមួយដល់ប្រទីលោកសុធាបាននាំអង្គរូបដីជួបពិសីទីអង្គមុនលំពងជួបរាជគ្រូប្រហិតមានចិត្តមនោសញ្ចេតនាជ្រះថ្លាណាស់នេះគេខ្ញុំជម្រាបឲ្យបាក់នាមឈ្មោះជាតិជាព្រះជាគ្រូទី1ឈ្មោះអលោកៈទី2ជាមជ្ឈអកោសអមោហៈទី3បាននាំជាមួយអង្គាសធានាំគ្នាទៅជួបព្រះចង់គរេជទី2ព្រះអង្គគាត់មិនខិតឲ្យបានប្រងមានយុបលជ្រះថ្លាខ្លាំងខ្លាំងក្រៃមានឈ្មោះព្រះបញ្ញិនទ្រីព្រះសមាធិទ្រីខ្ញុំសូមជម្រាបយ៉ាងខ្លីជាប្រសងគ្រាចបាននាំស្ដេចទៅជួបនឹងឥសីដើម្បីខំរៀនវិជាការឥសីអើទាំងទីញាមឈ្មោះអធិមោខៈនឹងចារៈទាំងទីព្រះអង្គទៀតរៀនសរសើរប្រុងប្រៀបដូចចេះវេទមន្តវិជាបើចេះសីមន្តពេញអង្គកាយតែនសប្បាយអ្នកនៅនេះលំលោកអុកញ៉ាសុធាជិះវាវាមកតតលនឹងពេលមកចុកសង្គ្រាមជួបគ្នាតតលស្ដាំងយៈចូលគ្រឹកសង្គ្រះអាវុធដូចពីចាក់សជ័យពេលនឹងអង្គកំណាំងហូតប្រខាំងជ័យទាំងបីហើយបានតតើពលអសុរិយសម្ពូនទាំង3ពងទៅជាប់ដៃអតអង្គគ្រាលំសូមមកពេញមុខគួងអវុធដាច់ចិត្តប្រាធរាជអើយខ្លាញ់ទីយៈតោះបើភ្នែកលើកជើងមកក៏ហមច្រើនឯបានខ្លាញ់សោតបតវ៉ាអង្គចិត្តប្រាដល់ទៅកាលមានអីស្រីដល់ទៅកាលបណ្ដាលឲ្យចិត្តគ្មានស្រុតភ័យអើយមកចូលរីកទូកគំ
ម៉ងពលចំបាំងមកកក់ជិតបាលលីឲ្យដូចចិត្តទឹកប្រក្រងគង់អសរិយមកមកក៏គ្រប់ប្រក្រាក់ទៅដល់ចាក់កាន់នៅគ្រប់ដៃពីគ្រឿងចាក់ចាក់អត់ខ្ញុំទៅណែនទឹកណែនដៃមកមកជន់នឹងបលអំចោមគាត់អង្គបាទចិត្តប្រាប៉ុនវិញ្ញាណគ្នាច្រើនអស្ចារ្យដូចឡើយយ៉ាក់ដល់ដូចទីស្វឹងគិតលើដើមឈើព្រឹកតាប៉ះដើមណាបាក់ដើមនឹងរឹកលបីរឹងតាំងរឿងនឹងសុខលនឹងអាសរាលបាក់ចិត្តទៅរៀបខូនយ៉ាក់ធំធំអេមានកំឡុងចុងប៉ុនភ្នំមានក្រុងពងអាសរិយាឃើញអាទេសភ្លើងស្មាងទៅចម្រិតចាប់ផ្ដិចផ្ដិចងាប់សំដៅដីមានអាយៈមួយចុងទៅបកែខៃកំឡុងចង់ចែងជាតិទៅកភ្លើងខ្លីបោះពួយតោសើសើសណៃអេយដល់ជ័យប្រមោកអត់តែមានតែសណោះតាកូនគ្នាយូរដែរច្រើនឆ្នាំច្រើនកែតាំងភូមិក្រៃលែកនិយាយពីបាក់ចិត្តត្រាស្ដេចដែងគ្រានោះឯងច្រើនកន្លែងមានគ្នាគ្នាទីមួយសឹកតែអ្នកខ្លាំងបកែនាមហូហែអុកញ៉ាសធាទីប្រសងវរេទីអង្គាមៀបមាលោកទីមួយទៀតអើសំខាន់ឈ្មោះប្រពន្ធញ៉ាំទីដល់ជំនុំព្រះសមាធិទីដល់ដំបត្តមានឈ្មោះមានមៀបមានលោកទីហើយមានគ្នាទឹកទឹកជោគជ័យមានអីស្រីអង្គទំពីចំណែកអីស្រីមនីមានអីឈ្មោះអាទិអាត្មាអធិមោក្ខនិងអធិវិចារៈខ្ញុំជាព្រះគ្រូតោប្រណិតរួចទៅបីប្រោហាទីគេហៅថាគ្រូស្ដេចចិត្តប្រាមានគ្នាច្រើនជាបានទៅតបយៈសាមកចុះរិទ្ធិលហ៊ានលែងមានច្បាំងតវ៉ាអេអាស្រាចុះសិនដៃអូស្ដេចនឹងជួយយៈជួននាងជួនណាក់នៅក្នុងរឿងនគរកាយខ្ញុំបាទខ្ញុំបកករណាសូមអត្ថបាយបកប្រាយជាសម្រាយចេញជាសេចក្ដីនគរកាយនឹងគឺជួយយើងទេមិនមែនណាផ្សេងទីនឹងទេបានខ្ញុំថារឿងជីវិតពិតក្នុងបលីហើយបបាក់ចិត្តប្រាជ្រៀតស្ដេចខាងដីមាននៃក្នុងចិត្តយើងគ្រប់គ្នាហើយមកចុកសង្គ្រាមគឺសេចក្តីវិនាសប្រត់ប្រាស់ស្លាប់ក្នុងឯកញាបងប្អូននៃគ្រប់កន្លែងញែកផ្លែកឯអើជ្រាគឺព្រោះជីវិតពិភពលោកម្នាក់ម្នាក់គឺជាច្រើនអ្នកតែងចាស់ក្រុមគ្រាតែមានចំនួនតម្កាត់ដើមមកជាមួយគ្នាអត្តនាពុះពៀសបានទេអែមរណៈគឺសេចក្តីស្លាប់តែមានច្រកមួយយ៉ាងចំណាប់អាចតទៅបានមិនអស់ស
ង្គមតែញាតិសន្តានបិទហើយលោកមានវត្តសង្សារប្រកបដោយអកុសលតែមានលទ្ធផលច្រកអំពើល្អថ្លៃថ្លាសុភាននឹងគេហៅថាអុកងាប្រែថាជំនឿលើអំពើល្អអាចឆ្លងរួចសលុងសុខបានអែចាក់តាមបាត់ចិត្តប្រាជ្ញារាជជាទេវីដែលល្អបំព្រឹកទាំងថ្ងៃទាំងល្ងាចគឺទីតីតម្រេចព្រេកតអាលខុសត្រណាអាលំអោយអកុសលទាំងនេះខ្ញុំបកប្រាយមកទីជាជាថាចែកជូនបងប្អូនលោកញាយលោកតាកុមារីកុមារាក្នុងលោកកិននេះក៏មិនមែនជារឿងប្រាច់ប្រោកមិនមែនជាប្រឡំលោកគឺជាសាច់រឿងពិតរឿងក្នុងជីវិតមនុស្សគេកាត់លោកភពផែនដីមានតែពូលអើយមួយគាត់សម្រាប់ក្រុមយើងទៅកាន់ភពថ្មីគឺភពលទានសុខជួសដីអើយព្រះសមាធិព្រីនឹងគឺអ្វីបានទៅស្តាំងចិត្តសំកល់ចិត្តគុណពស់ល្អប្របញ្ញាព្រីមានប្រាជ្ញាជាធំអាចដោះខ្លួនឲ្យល្អបានណាអធិមកខៈប្រែទៅរួចចាកបណ្ដៃប្រាថ្នាក្រក់ចាំងប្រមាណអធិវិចារៈគឺយើងប្រើវិចារណៈមានគិតពិចារណាព្រះរិះដឹងហេតុដឹងផលដឹងខុសដឹងត្រូវអក្រក់ល្អហើយចាំងធម៌សច្ចៈមេត្តាសម្រាប់ជាផ្លូវដ៏ភ្លឺថ្លាជាមនោសញ្ចេតនាជារកថ្មីប្រាជ្ញាដែលអាចយើងឆ្លងដល់មហានិព្វានបែបបងអូនណាយមានអ្នករឿងមនុស្សរឿងយ៉ាងរឿងជីវិតណាប្រាជ្ញាប្រាជ្ញាព្រេងព្រឹកអតិតនិទានមានពីបុរាណដាក់ស្វាហើយដឹងក្នុងលោកសម្រាប់ជាស្វាងតាមអើយវត្តសង្សារភូមិផងប្រមាណតែយើងក៏មិនបានមកបានដឹងសពពីក្ដីអើយនៅកកាយជាសាច់ខសុផាតតែខ្លួនខ្ញុំបាទជោគរីប្រប់យកមកគុំមកជាប់នឹងទួសាច់រឿងកំឲ្យងឿងឆ្លោអវ័យនៅកកាយដែលយើងខប់ភពផែនដីអស់លោកកាយទាំងប្រុសក្រែងបានវិទ័យសត្វទួរូបកាយឯចិត្តត្រាមនោសញ្ចេតនាឌួងចិត្តមនុស្សយើងនឹងឯងមកចុះរៀបស្ដាច់ស្ដែងដូចខ្ញុំរៀបរាប់ខាងលើថាដូច្នេះខ្ញុំរៀបរាប់ជាភពសំណាងអស់ទីកាបានបណ្ណាល័យសយលនារាអេ
ក៏មានណាឲ្យការពិចារណាចង់ឲ្យដឹងគាត់ដឹងអាលើភពផែនដីហើយចង់ឲ្យបងប្អូនទាំងឡាយក៏បណាឡៃពិតប្រាកដខ្ញុំក៏មានភ័ក្ដិណាស់ដល់ទីស្ដបានជួបបណាឡៃតាយន្តរាខតយកទលេជារឿងໃຝ່ពិតជារឿងជីវិតអត់កលៃមិនមែនភូផោបងប្អូនអីរឿងនេះវាជារឿងខ្ញុំសូមយកមកពីជាបៃតាមបៃសូមអរគុណនឹងបណាឡៃតាយន្តរាដូច្នេះខ្ញុំសូមគោរពជូនពរសាទរឲ្យបណាឡៃដល់សោភ័ណអេបាយុនតារារស់ទៅរំចេះតែចម្រើនជឿនលឿនមានអភិវឌ្ឍដូចក្តីសុខណាសូមឲ្យសំឡេងជាសំឡេងមាសសំឡេងចិត្តដាស់ស្មារតីបងអូនមានមីងយាយតាគល់ខុសគល់ត្រូវគល់ខុសគល់អាសំការសាច់លេងតែធម្មតាតាយុនតារាមិនភ្លេចអ្វីដាស់សតិស្មារតីសម្បជញ្ញៈឲ្យញាក់លឹកឃើញផ្លូវត្រូវឯងពីថ្ងៃនេះតទៅខ្ញុំដាក់ជំរាមទៅបិណ្ឌសូមបកស្រាយរឿងកកាយសំណមត់ទៅចាប់ពីក្តីលោកខុសត្រូវអ្វីសូមជូនពរជ័យបងប្អូនយាយតាអស់លោកាយអស់អ្នកបានសុខបច្ចៈកាកាលភូមិគុំអើយបងអូនទាំងតូចទាំងធំគ្រប់វ័យគ្រប់ភេទតាំងពីកុមាររឿងនេះកាយប្រឌិតឆ្នៃតាមកណាឡៃសាយន្តរាឲ្យបងប្អូនចេះគិតពិនិត្យពិចារណាដូច្នេះបងប្អូនណាយាយតាគឺថាសុំចាប់ពាក្យតិចដីខ្ញុំប្រាជ្ញូនខ្ញុំជូនពុទ្ធកពរទំពួតនាតដល់បងប្អូនមហាជនបរិសុទ្ធគ្រប់តំបន់សូមបានសុខបានជោគជ័យសូមបណាឡៃសាយន្តរាសេចក្តីបងប្អូនណាសុខសួស្តីចម្រើនជូនលឿនសាជាថ្មីបំពេញខ្លាយទៅជាបការៈទៅឡើយអីអើយអើយសូមយើងទាំងអស់គ្នាឆ្លងបោត្រើយអើយ